ទាក់ទងទៅនឹងក្រុមហ៊ុន SCO បានយកលុយពីប្រជាពលរដ្ឋមិនទាន់បានធ្វើផ្លូវរួចផងចង់ដឹកគ្រឿងចាក់ចេញតែត្រូវបានអាជ្ញាធរជាឲ្យសមត្ថកិច្ចគាត់ទុកបាទហើយផ្លូវនោះផ្លូវបេតុងទៀតកញ្ញាចាំធម្មតាទេផ្លូវបេតុងគេគិតវាស់ម៉ែត្របាទ1ម៉ែត្រប្រហែល100អញ្ចឹងទៅបាទតាមទំហំតាមហ្នឹងបាទនៅខាងខេត្តបន្ទាយមានជ័យក្រុមហ៊ុន SCO បានយកលុយពីប្រជាពលរដ្ឋមិនទាន់បានធ្វើផ្លូវបេតុងឲ្យផងចង់ដឹកគ្រឿងចាក់ចេញត្រូវបានអាជ្ញាធរជាសមត្ថកិច្ចគាត់ទុកគ្រឿងចាក់នៅព្រឹកថ្ងៃទី4ខែមករាឆ្នាំ2017នេះដែលស្ថិតនៅភូមិបាលីឡៃ1សង្កាត់ក្រុងប៉ោយប៉ែតលោកសានស៊ីនហូអភិបាលក្រុងប៉ោយប៉ែតបានឲ្យដឹងថាក្រុមហ៊ុន SCO ត្រូវបានប្រជាពលរដ្ឋប្តឹងដោយយកលុយពីប្រជាពលរដ្ឋរួចហើយមិនធ្វើផ្លូវបន្តឲ្យហើយទេបែរជាឈូសឆាយយកកន្លែងថ្មីបាទឈូសឆាយកន្លែងថ្មីហើយថ្មីទៀតបង្ខំមកអភិជាប្រដ្ឋបងលុយដោយមិនបានធ្វើតាមកិច្ចសន្យានៃកិច្ចព្រមព្រៀងគ្នាដែលសកម្មភាពផ្គឿនទៅនឹងការណែនាំរបស់អាជ្ញាធរក្រុងនឹងចង់ដឹកគ្រឿងចាក់ចេញប៉ុន្តែត្រូវបានលោកបញ្ជាឲ្យសមត្ថកិច្ចឃាត់គ្រឿងចាក់ទុកតែម្ដងលោកបានបន្តថាពាក់ព័ន្ធទៅនឹងការស្ថាបនាផ្លូវបេតុងរបស់ក្រុមហ៊ុន SCO គឺប្រជាពលរដ្ឋជាច្រើនបានប្តឹងថាក្រុមហ៊ុនប្រមូលលុយហើយទុកផ្លូវចោលមិនបន្តសកម្មភាពរាល់ខែហើយការធ្វើមិនមានស្តង់ដារបច្ចេកទេសត្រឹមត្រូវគឺក្រុមហ៊ុនធ្វើតាមការនឹកឃើញហើយការស្ថាបនាផ្លូវបេតុងជាលុយរបស់ប្រជាពលរដ្ឋ 100% ដូច្នេះអាជ្ញាធរត្រូវតែជួយពិនិត្យស្តង់ដារការពារប្រជាពលរដ្ឋឲ្យសញ្ញាឆ្នោតនិងបាត់បង់ដោយសារតែក្រុមហ៊ុនធ្វើផ្លូវគ្មានគុណភាពប្រជាពលរដ្ឋនឹងគិតថាអាជ្ញាធរទទួលប្រយោជន៍ពីក្រុមហ៊ុនទើបក្រុមហ៊ុនចង់ធ្វើត្រង់នេះតិចត្រង់នោះតិចបើតាមតែអំពើចិត្តលោកបញ្ជាក់ថាបើក្រុមហ៊ុនយកលុយពីប្រជាពលរដ្ឋរួចហើយមិនធ្វើផ្លូវបេតុងជូនប្រជាពលរដ្ឋឲ្យហើយទេក្រុមហ៊ុនមិនអាចដឹកគ្រឿងចាក់ទៅណាទេបើចង់យកគ្រឿងចាក់ចេញបាទចង់យកគ្រឿងចាក់ចេញទៅបន្តនៅកន្លែងណាផ្សេងត្រូវតម្កល់លុយទុកលោកមិនឲ្យវិជាពលរដ្ឋដែលគាត់ចេញថាវិការផ្ទាល់ខ្លួនក្នុងការជួយអភិវឌ្ឍហើយបើជាត្រូវរងគ្រោះនោះទេបាទនេះគឺជាប្រសាសន៍របស់លោកសានសៀនហូអភិបាលក្រុងប៉ោយប៉ែតថ្មីបាទទើបតើនឹងទទួលដំណែងថ្មីបាទហើយរឿងនេះយើងក៏លើកទៅលើក្រុមហ៊ុន RCS អសំទោសបាទ SCO វិញបាទក្រុមហ៊ុន SCO គឺជាក្រុមហ៊ុនធ្វើផ្លូវមួយនៅខាងប៉ោយប៉ែតបាទមិនដឹងថាគាត់មានគំនិតយ៉ាងម៉េចបាទគាត់ចង់កັບកេងលុយវិជាប្រវត្តិមើលទៅគាត់គិតថាស្រួលកញ្ញាចា៎បាទគេថាកន្លងមកធ្លាប់មានបាទធ្លាប់មានគាត់ធ្វើតាមអំពើចិត្តបានបាទប៉ុន្តែឥឡូវនេះមិនមែនមុនទេសម័យនេះមិនមែនសម័យមុនទេបាទគេថាពីមុនអាចគៀបសកលលើវិជាប្រវត្តិទុនខ្សោយបានបាទប៉ុន្តែនៅពេលនេះបាទគុំយល់ច្រឡំបាទគឺថាជាប្រវត្តិគាត់មានការសហការគ្នាល្អណាស់បើសំបីតាតែអាញាធរក៏ដោយបើថាมันបានយកចិត្តទុកដាក់គិតគូរចំពោះជាប្រវត្តិទេនឹងអាចមានការថ្នាំងថ្នាក់មានបញ្ហាបាទនេះគឺជាចំណុចមួយនៅខាងខេត្តបាទបន្ទាយមានជ័យបាទចា៎ហើយយើងឃើញថារឿងនេះយើងចង់ដឹងថាតើខាងអាញាធរនឹងមានចំណាត់ការយ៉ាងណាចំពោះក្រុមហ៊ុនហ្នឹងបាទព្រោះអីបើតាមគិតទៅគេថាផ្លូវហ្នឹងគឺប្រជាពលរដ្ឋគាត់បានសហការគ្នាចេញលុយក្នុងការធ្វើផ្លូវបេតុងហ្នឹងគឺទាំងស្រុងតែម្ដងកញ្ញាបាទគឺ 100% តែម្ដងបាទអញ្ចឹងទោះជាយ៉ាងណាក៏ដោយគឺធម្មតាគឺតាមភូមិឃុំតំបន់មូលដ្ឋានគឺតាមផ្លូវគឺថាកន្លែងថាហេដ្ឋារចនាសម្ព័ន្ធជាតិអញ្ចឹងគឺអាជ្ញាធរគាត់ត្រូវតែគិតគូរជួយសមួលដល់ប្រជាពលរដ្ឋបាទអញ្ចឹងបាទផ្លូវនេះប្រជាពលរដ្ឋគាត់ធ្វើទាំងស្រុង 100% ហើយចាអាជ្ញាធរគាត់ត្រូវតែដុតដៃដុតជើងក្នុងការជួយពួកគាត់សមួលពួកគាត់ចាត់ការឲ្យតឹងរឹងទៅលើក្រុមហ៊ុនធ្វើផ្លូវ SCO នេះព្រោះអីបើយើងជេពីកន្លងមកបាទកន្លងមកគេថាបុគ្គលមួយចំនួនឬក៏ក្រុមហ៊ុនមួយចំនួនគាត់ធ្វើអ្វីតាមតែអំពើចិត្តរបស់គាត់ព្រោះអីគាត់គិតថាគាត់អាងខ្នងគាត់អាងអំណាចគាត់អាងអែបអាងអបអញ្ចឹងទៅគាត់អាចស៊ីសំណូកបានអីអញ្ចឹងទៅបាទអញ្ចឹងគេហៅថាអំពើពុករលួយបាទហើយធ្វើឲ្យគាត់នឹងធ្វើឲ្យតាមតែអំពើចិត្តបាទប៉ុន្តែឥឡូវនេះមិនដូចពីមុនទេបាទហើយអាញាធោឥឡូវហ្នឹងគឺមិនមែនពីមុនដែរបាទគឺខុសគ្នាឆ្ងាយណាស់បាទព្រោះអីយើងឃើញថាពីមុនក៏មានអាញាធោមួយចំនួនគាត់ហៅថាគាត់មិនសូវអើពើចំពោះជាប្រវត្តិប
บ่าគាត់ទៅរៀងអសកម្មនៅលើតំបន់មូលដ្ឋានរបស់ខ្លួនអញ្ចឹងធ្វើឲ្យបងប្អូនប្រជាពលរដ្ឋគាត់មានការថ្នាក់ថ្នាក់ការថ្នាក់ថ្នាក់នេះហើយដែលធ្វើឲ្យតំបន់មួយចំនួននៅប៉ោយប៉ែតហ្នឹងមានការធ្លាក់ស្លឹកឆ្នោតបាទការបោះឆ្នោតឃុំសង្កាត់ឆ្នាំ2017នេះហើយដល់ពេលដែលធ្លាក់ស្លឹកឆ្នោតហើយទើបគាត់ដឹងខ្លួនភ្ញាក់ខ្លួនប៉ុន្តែគោះពេលហើយដោយសារតែការធ្លាក់ស្លឹកឆ្នោតធ្វើឲ្យបាត់បង់ជាប្រិយភាពនិងមានការផ្លាស់ប្ដូរអាជ្ញាធរបាទចឹងកាលណាមានការផ្លាស់ប្ដូរហើយចឹងអាជ្ញាធរថ្មីក៏ដូចជាបាទអភិបាលក្រុងអភិបាលខេត្តថ្មីគាត់នឹងខិតខំបាទគាត់ខិតខំយ៉ាងណាគឺមិនអោយមានការថ្នាក់ថ្នាក់ដល់ប្រជាពលរដ្ឋទេចឹងសរុបសេចក្តីមករឿងក្រុមហ៊ុនធ្វើផ្លូវដែលគាត់ធ្វើផ្លូវបេតុងមិនទាន់ហើយផងចង់ប្រមូលលុយប្រជាពលរដ្ឋរត់គេចខ្លួននេះចឹងសូមអោយអាជ្ញាធរមានចំណាត់ការយ៉ាងណាចំពោះក្រុមហ៊ុននេះចាសទោះជាយ៉ាងណាយើងសង្ឃឹមថាអាជ្ញាធរនឹងមានដំណោះស្រាយមួយយ៉ាងស័ក្តិសមសម្រាប់បងប្អូនប្រជាពលរដ្ឋដែលរស់នៅក្នុងតំបន់នោះដោយសារតែបើតាមការដឹងទៅគឺគាត់ចំណាយលុយ 100% ទៅប្រជាពលរដ្ឋទៅហើយក្នុងការសាងសង់ផ្លូវនោះហើយបើសិនជាអ្នកមកការធ្វើផ្លូវនោះរត់បាត់ទៀតបាទអីចង់ដាក់រឿងលើកគ្រឿងចាក់ចាញ់អីតាប៉ុន្តែត្រូវបានប្រជាពលរដ្ឋគាត់ប្តឹងបាទនៅពេលគាត់ប្តឹងហើយចង់ខាអាជ្ញាធរគាត់គួរអន្តរាគមន៍ភ្លាមៗណាស់ចាំលើកគ្រឿងចាក់ចេញនេះធ្វើមើលតែលើកសមោចេញចាក់គ្រឿងចាក់មិនមែនតូចតូចក្នុងការរត់មួយនាទីបាត់ខ្លួនណាលោកស្រុនចាស់មិនដឹងនិយាយយ៉ាងម៉េចគាត់ចាញ់លបាយឬក៏គាត់មានបញ្ហាអីប្រហែលជាយកលុយហ្នឹងចាយអស់ចាយយកលុយចាយអស់ចាយអស់ហើយគិតថាបើសិនគាត់ធ្វើគាត់នឹងខាតគាត់បានដើមទុនណានឹងទិញគ្រោះទិញជាប់កស៊ូណាមកចាក់បេតុងបាទចេញទិញស៊ីម៉ងណាចាំគាត់គិតថាបើសិនជាគាត់រត់ឥឡូវប្រហែលខ្លួនតែមិនអាចទេបាទយ៉ាងណាគឺសូមឲ្យខាអាជ្ញាធរគាត់គិតគូរទៅបាទ